នោះមកជូនដែរសេចក្ដីសេបដូចចិត្តអាតារីនៅស្ថានីយ៍ប្រេងឥន្ធនៈ PTT នេះយ៉ាងបត់សុតជីវិតស្រស់ថ្លាហើយនៅពេលនេះយើងនឹងទៅសិក្សាស្វែងយល់អំពីប្រាសាទដ៏សំខាន់មួយនេះថាតើប្រាសាទមួយនេះនឹងមានអ្វីពិសេសដែលធ្វើឲ្យយើងចង់ដឹងចង់ឃើញនិងចង់ស្គាល់ប្រាសាទនេះយ៉ាងខ្លាំងជាទីបំផុតនៅវគ្គមុនយើងបាននិយាយពីក្រុមប្រាសាទសម្បូរព្រៃគុកថាដែលអាចចូលទស្សនាបានងាយស្រួលនោះមាន3ក្រុមអញ្ចឹងចង់ដឹងថាប្រាសាទទាំង3ក្រុមនោះមានសារៈសំខាន់និងគួរឲ្យចាប់អារម្មណ៍ខ្លាំងយ៉ាងណានោះតោះយើងទៅមើលទាំងអស់គ្នាប្រាសាទខាងត្បូងហៅថាប្រាសាទយាយពាន់ដែលស្ថិតនៅចំកណ្តាលហុំព័ទ្ធដោយប្រាសាទជាច្រើនមានកំផែង2ជាន់ដែលកំផែងខាងក្នុងមានតោបុរៈចូលទាំង4ទិសក្រុមប្រាសាទទាំងនេះជាអតីតរាជធានីសភាពបច្ចុប្បន្នគឺចាស់ទ្រុឌទ្រោមខូចខាតស្ទើរតែទាំងអស់ទៅហើយនៅសល់តែប្រអប់ទ្វារចូលដែលធ្វើដោយផ្ទាំងថ្មមានចារឹកនៅលើជញ្ជាំងប្រអប់ទ្វារខាងក្នុងស្ដាំដៃអ្នកបុរាណវិទូជឿថាក្រុមប្រាសាទយាយពាន់គួរតែជាសាសនស្ថានកណ្ដាលរាជធានីអេសានបុរៈដែលព្រះបាទអេសានវរ្ម័នកសាងឡើងជារាជធានីថ្មីរបស់ចក្រភពចេនឡាអេសានបុរៈនាសម័យចេនឡាត្រូវបានកសាងឡើងដើម្បីឧទ្ទិសដល់សាសនាហិណ្ឌូលទ្ធិសិវនិយមទើបទីនេះមានតម្កល់សិវលិង្គទុកជាទីគោរពសក្ការៈបូជានិងធ្វើពិធីកម្មផ្នែកសាសនាសិវលិង្គគឺជានិមិត្តរូបសម្គាល់ភេទប្រុសនិងជានិមិត្តសញ្ញានៃធម្មពលឬប្រភពនៃជីវិតហើយសិវលិង្គនេះស្ថិតនៅលើផែនទម្រយោនីដែលតំណាងឲ្យភេទស្រីដរាបណាដែលរបស់ទាំងពីរនៅជាមួយគ្នាក៏នឹងមានភាពរីចម្រើនរុងរឿងស្រុកទេត្រជាក់ត្រជុំសម្បូរសប្បាយដោយអ្នកប្រមាញ់សាសនាតែងធ្វើពិធីស្រោចទឹកលើសិវលិង្គឲ្យហូរចូលមកតាមចង្អូរយោនីព្រះនាងឧមាភគវតីជាព្រះអគ្គមហេសីព្រះសូរហើយទឹកដែលហូរកាត់នោះត្រូវបានគេចាត់ទុកថាជាទឹកអមរិតពូកែស័ក្តិសិទ្ធិនិងត្រង់ទឹកនោះទៅផឹកដើម្បីជាសិរីមង្គលព្យាបាលជំងឺដំកាត់គ្រោះភ័យតាមជំនឿរបស់អ្នកកាន់សាសនានៅសម័យនោះការដំកល់ព្រះសិវលិង្គនិងយោនីនេះបានបង្កប់នូវទស្សនវិជ្ជាដ៏ជ្រាលជ្រៅបំផុតគឺវាជានិមិត្តរូបនៃការបង្កើតលោកព្រោះដីទួលឬភ្នំតំណាងឲ្យភេទបុរសឯទឹកគឺតំណាងឲ្យភេទស្ត្រីតើតែមានទឹកមានដីទើបមានកំណើតជីវិតមនុស្សសត្វនៅលើលោកនេះThank you.
ាទកណ្ដាលហៅថាប្រាសាទតោស្ថិតនៅក្នុងបរិវេណដែលមានជួរកំផែងព័ទ្ធជុំវិញ២ជាន់តែកំផែងភាគច្រើនគឺបានបែកបាក់ខូចខាតស្ទើរតែទាំងស្រុងទៅហើយប្រាង្គប្រាសាទកណ្ដាលមានទ្វារចូលពីទិសខាងជើងឯទ្វារបើកពីទិសមួយទៀតជាទ្វារបញ្ឆោតនៅត្រង់ក្បាលជណ្ដើរទាំង4ទិសមានរូបតោអង្គុយបញ្ឈរជង្គង់ពីរក្នុងទិសនីមួយៗហៅថាទេវកថាបើពីនិតសង្កេតមើលលើស្នាមថ្មដែលតម្កល់រូបចម្លាក់តោនីមួយៗហើយយើងអាចសន្និដ្ឋានបានថាចម្លាក់តោ6ទៀតប្រហែលជាត្រូវចោលលួចកាត់យកទៅលក់នៅភាគខាងលិចនៃប្រាសាទតោមានក្រុមប្រាសាទតូចៗជាច្រើនទៀតប្រជាជនដែលរស់នៅទីនោះបានដំណើររឿងច្រើនណាស់តកតងនឹងជំនឿនិងភាពស័ក្តិសិទ្ធិរបស់តោដែលនៅចាំរក្សាប្រាសាទតាំងពីសម័យមុនរហូតមកដល់បច្ចុប្បន្ននេះឯចុងក្រោយគឺក្រុមប្រាសាទជើងដែលបែងចែកជា2ក្រុម1ក្រុមប្រាសាទសម្បូរឬក្រុមប្រាសាទជើងខាងក្នុង2ក្រុមប្រាសាទជើងខាងក្រៅមានព័ទ្ធជុំវិញដោយប្រាសាទតូចៗហើយប្លែកៗគ្នានៅពីពេញក្នុងព្រៃដែលបច្ចុប្បន្នមានផ្លូវខណ្ឌបែងចែករវាងក្រុមប្រាសាទខាងជើងក្នុងនិងក្រុមប្រាសាទជើងខាងក្រៅប្រាសាទនេះគឺបោះបង់ចោលតាំងពីឆ្នាំ1970រហូតមកដល់94ទើបដែលយើងមានការថែរក្សាឡើងវិញបាទមានការថែរក្សានោះគឺយើងកាលនោះគឺយើងមានខេតហើយនឹងមន្ទីរវប្បធម៌ខេតបានទំនាក់ទំនងជាមួយនឹងស្បៀងអាហារពិភពលោកគឺសុំអង្គស្បៀងពលកម្មដើម្បីធ្វើការត្រួសត្រាយរាល់ប្រាសាទយើងឡើងវិញហើយតាំងពីប្រាសាទនោះគឺយើងបោះបង់ចោលវាជាង30ឆ្នាំហើយបើយើងគិតទៅពីក្រុមប្រាសាទសំខាន់ៗទាំង3ក្រុមនេះហើយនៅមានប្រាសាទតូចៗជាច្រើនទៀតនៅក្នុងព្រៃជ្រៅក្រាស់ដែលសុទ្ធតែកសាងឡើងលើស្ថានទីនេះដោយជំនឿនិងការគោរពជ្រះថ្លាក្នុងសាសនាហិណ្ឌូឧទ្ទិសថ្វាយដល់ព្រះសិវៈជាធំដែលសង់នៅលើដីរាបស្មើមានទំហំ 3,000 ហិកតាក្រុមអ្នកស្រាវជ្រាវមកពីសាកលវិទ្យាល័យវ៉ាសេដាប្រទេសជប៉ុនដែលដឹកនាំដោយលោកសាស្ត្រាចារ្យតាកេស៊ីណាកាកាវ៉ាបានសហការជាមួយក្រសួងវប្បធម៌និងវិចិត្រសិល្បៈធ្វើការសិក្សាស្រាវជ្រាវនិងជួសជុលប្រាសាទនេះអស់រយៈពេលជាង20ឆ្នាំរហូតចុងក្រោយប្រាសាទសម្បូរព្រៃគុករបស់ព្រះរាជាណាចក្រកម្ពុជាត្រូវបានចុះបញ្ជីជាសម្បត្តិបេតិកភណ្ឌពិភពលោកនៅក្នុងកិច្ចប្រជុំគណៈកម្មការបេតិកភណ្ឌពិភពលោកនៅទីក្រុងក្រាវ៉ូប្រទេសប៉ូឡូញកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2017